ឥឡូវនេះចូលទៅ World Cup ម្ដងឃ្លាតឆ្ងាយពី World Cup យូរដែរហើយហើយ World Cup គឺកំពុងតែប្រមូលអ៊ីនធឺណិតឬក៏មនុស្សជុំវិញពិភពលោកហ្នឹងគឺប្រមូលភ្នែកប្រមូលខួរក្បាលហ្នឹងចង់អារម្មណ៍ទៅលើ World Cup ខ្លាំងមែនតើឥឡូវនេះខ្ញុំលើករឿងបន្តិចយកមកនិយាយរឿងអឺនៅឯសហរដ្ឋអាមេរិកដោយសារនៅឯសហរដ្ឋអាមេរិកគឺក្តៅគឺរដូវ World Cup នេះគឺក្តៅហើយនៅអេស្ប៉ាញនៅអាល្លឺម៉ង់អីគឺនៅត្រជាក់ឡើយឯងអញ្ចឹងបានរាជរដ្ឋាភិបាលឬក៏ក្រុមហ៊ុនហ្នឹងគឺគេចាប់ផ្ដើមផលិតអាវមួយប្រភេទដែលមានតកក់នៅក្នុងហ្នឹងប៉ុន្តែមនុស្សជាច្រើនហ្នឹងគាត់ថាអាហ្នឹងគីឡូតិចកីឡាករលេងលេងទៅគេឲ្យប្រើអាអាថ្នាំញៀនហ្នឹងណាអាហ្នឹងបើតាមហ្នឹងមិនដឹងស្អីទេប៉ុន្តែអើបើខ្មែរយើងនិយាយឲ្យសួរស្ដាប់មកតកមកតកតែពិតអាវកាក់ហ្នឹងគឺគេដាក់តកនៅក្នុងហ្នឹងដើម្បីកាត់បន្ថយក្តៅនៅពេលដែលពួកគេវឹកហាត់ពីព្រោះឯនៅសហរដ្ឋអាមេរិកគឺវាក្តៅគួរសមដែររហូតដល់41អីនោះអញ្ចឹងវាក្តៅអញ្ចឹង FIFA World Cup ហ្នឹងក៏ចាប់ផ្ដើមអឺបញ្ចេញអាវហ្នឹងដើម្បីបញ្ចេញអាវហ្នឹងគឺដើម្បីឲ្យពួកគេហាត់ដើម្បីកាត់បន្ថយអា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  temperature អាអាអាកម្ដៅនៅក្នុងខ្លួនណានៅពេលពីព្រោះពួកគេមកពីតំបន់ត្រជាក់ហើយនៅពេលដែលមកលេងតំបន់ក្តៅវាពិបាកប៉ុន្តែយើងមិនដឹងដែរថាវវហ្នឹងគាត់ស៊ាំណាស់ហ្នឹងអាហ្នឹងវាពាក់ទៅស្រួលដែរតាកាលមុនដំបូងហ្នឹងគឺគេឲ្យអាល្លឺម៉ង់ពាក់ទេអាវហ្នឹងមិនឲ្យណាគេពាក់ទេអាល្លឺម៉ង់ដែលវឹកហាត់នៅឯអឺ Massachusetts នៅឯសហរដ្ឋអាមេរិកគឺសីតុណ្ហភាពពេលហ្នឹង temperature ពេលហ្នឹងគឺ41អង្សាអញ្ចឹងដូច្នេះហើយគេក៏ចាប់ផ្ដើមឲ្យពួកគាត់ពាក់អាវហ្នឹងដើម្បីកាត់បន្ថយកម្ដៅថ្ងៃបើយើងមើលទៅនេះដូចហ៎ដូចអឺដូចអាក្មេងៗវាលក់នៅតាមអ៊ីនធឺណិតណាស្តៀងគ្នាយ៉ាងដែរប៉ុន្តែទន្ទឹមនឹងនឹងដែរប្រទេសអេស្ប៉ាញក៏មើលឃើញដែរអាហ្នឹងល្អដែរតាអញ្ចឹងអេស្ប៉ាញហ្នឹងក៏បានយកអាវហ្នឹងមកពាក់ដើម្បីវឹកហាត់ដូចគ្នា training ដូចគ្នាគឺនៅឯនៅឯរដ្ឋ Tennessee ដែលសីតុណ្ហភាពគឺនៅក្នុងតំបន់ហ្នឹងគឺរហូតទៅដល់33អង្សាអញ្ចឹងដូច្នេះហើយគឺអាល្លឺម៉ង់ហើយនឹងអេស្ប៉ាញអេស្ប៉ាញក៏ចាប់ផ្ដើមអឺអឺពាក់អាវនឹងដែរដើម្បីវឹកហាត់ប៉ុន្តែសោកស្ដាយដែរអេស្ប៉ាញកាលពីយប់មិញគឺខំប្រឹងលេងចង់ងាប់គេគិតថាអេស្ប៉ាញគឺជាក្រុមដែលល្អជាងគេដែលជាក្រុមអាចនឹង World Cup ប៉ុន្តែទៅស្មើនឹងប្រទេសណាណោះអឺចាប់ហ្មងអេស្ប៉ាញខំរំពឹងយប់មិញខំមើលនឹងដាច់យប់មើលអេស្ប៉ាញទីបំផុតអេស្ប៉ាញបានត្រឹម0ស្មើអត់មានណាគេអាចប្របែកគ្រាប់បាល់អឺក្រុមទាំងពីរនាក់នឹងបានទេកាលពីយប់មិញហ្នឹងប៉ុន្តែវាបាននេះបើសិនជាត្រូលខ្មែរយើងក្រាំងអានេះជក់ថ្នាំប៉ុណ្ណឹងលេងឈ្នះគេទៀតតែប៉ុន្តែអាហ្នឹងវាមិនមែនដែលយើងត្រូវលេងសើចអីទៅត្រូលអីរឿងចឹងចឹងទេប៉ុន្តែបើសិនជាយើងអានេះយើងមិនមែនប៊ូលីគេឥឡូវយើងមើលវាដូចមែនតើណាដូចតែគេពាក់អាហ្នឹងហើយគេដាក់ឲ្យបក្រៅទៅមានន័យថាប្រកបដើម្បីយកអាហ្នឹងយកទៅលក់ហើយយើងមើលនេះអាហ្នឹងគឺគេដាក់តកកមែនអាហ្នឹងគេដាក់តកកនៅក្នុងហ្នឹងហើយដល់ពេលប្រហែលជាមិនដឹងថាគេធ្វើអាម៉េចនឹងក្រុមហ៊ុនណាគេរកឆ្នៃធ្វើអាហ្នឹងឃើញអានេះមួយយ៉ាងរបស់គេដែរនេះទៅលេងតំបន់ក្តៅអីគឺពាក់អាហ្នឹងទៅវាកាត់បន្ថយកម្ដៅដែរឲ្យពួកគេមានកម្លាំងលេងអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអ្នកទាំងនេះកុំភ្លេចទៅជួយ like share និង subscribe ដល់មួយផងអរគុណច្រើនចាំជួបខ្ញុំវីដេអូក្រោយទៀត bye bye.